Hello everyone, my name is Lim Hoi Ki and I'm one of the teacher in CDL. Okay, chắc ngày nó dương một vừa pi reading part 1 để nè cô banលើ អំពី បាក់ đọc ពី vòng 23 មក កំណែ ឲ្យ អ្នក ទាំង អស់ គ្នា okay ចឹង ណា អ្នក គ្រូ នឹង ប្រាប់ tips and tricks ក្នុង ករណី ទាំង តែ យើង អត់ ទាន់ ចេះ vocab ច្រើន ម៉ាន ក៏ ដោយ okay ចឹង tip ដំបូង គេ អ្នក គ្រូ គឺ ចាប់ ដើម ដំបូង គេ ត្រូវ តែ មើល vocab អាន vocab សិន ថា មួយណា យើង អត់ ចេះ ឬ ក៏ មួយណា យើង ចេះ ឬ ក៏ មួយណា យើង អាច identify part of speech វា ចឹង ចាប់ ដើម ដំបូង គឺ identify part of speech របស់ វា សិន pollute verb charging we consider as verb noun with environment plastic នេះ ក៏ noun introduce also verb rubbish នេះ ក៏ noun and stop verb introducing recycling ក៏ verb problem នឹង noun encourage នឹង គឺ verb គេ ចឹង ពេល អ្នក គ្រូ identify part of speech របស់វា ហើយ អ្នក គ្រូ will continue មក មើល blank ទាំង អស់ នេះ អ្នក គ្រូ ចាប់ ដើម ទាយ ថា តើ ក្នុង blank ហ្នឹង គេ ប្រើ noun adjective ឬ ក៏ verb ទៅ គេ តោះ មក មើល ទាំង អស់ គ្នា one of the biggest issues facing in our society today is the biggest ចឹង ដោយសារតែ អង់គ្លេស គេ មាន structure អី គេ ធ្វើ ត្រូវ ចឹង ពេល យើង ឃើញ អី គេ ដែល ចាប់ ដើម ពី ពាក្យ the ហើយ ខាង ក្រោយ ហ្នឹង គឺ ត្រូវ ជា noun này ចឹង កន្លែង ហ្នឹង គឺ អ្នក គ្រូ ដាក់ noun តែ អ្នក គ្រូ តែ ឆ្ងល់ ថា មិន biggest ហ្នឹង biggest ហ្នឹង adjective តែ មិន នៅ ក្រោយ the ដែរ អូខេ ចឹង អា នេះ adjective ហ្នឹង គ្រាន់តែ បែប describe ឲ្យ វត្ថុ noun នេះ ហេ ចឹង the ហ្នឹង គឺ ខាង ក្រោយ វា ត្រូវ follow ជាមួយ noun okay and of how to dispose of ចឹង dispose ហ្នឹង ការ ចោល សម្រាម verb or អី គេ ដូច verb បូក ជាមួយ នឹង noun ខាង ក្រោយ ហើយ យើង ធ្វើ សកម្មភាព លើ វត្ថុ អ្វី មួយ so កន្លែង ហ្នឹង it's noun and following and in particular plastic bags which cause serious damage to the ដូច អ្នក គ្រូ អញ្ចឹង មាន the ខាង ក្រោយ it's noun while these are waterways ចឹង these ហ្នឹង វាជា pronoun នឹង subject pronoun មួយ ដែរ ឬ subject he she ដែរ គ្រាន់តែ ហ្នឹង ជា it stand as pronoun that represent ពួក plastic bag ទាំង អស់ នេះ ចឹង these ហ្នឹង ដូច plastic bag ហ្នឹង these ហើយ នេះ plastic bags អី គេ are waterway ចឹង noun បូក ជាមួយ នឹង verb តទៀត some retailers have taken step to ចឹង after to គឺ verb ហ្នឹង ហើយ this from happening by introducing incentive to shoppers for instance some supermarket are okay ចឹង កន្លែង ហ្នឹង គឺ subject បូក verb to be ហើយ បូក ជាមួយ នឹង verb យើង verb a bag to customers to ខាង ក្រោយ ដែល ចប់ ដោយ to ចឹង ខាង មុខ ហ្នឹង ខាង ក្រោយ ហ្នឹង គឺ verb ហើយ to them to bring their own bags in some countries the government ហ្នឹង subject ថត ចឹង subject បូក verb ចឹង government ហ្នឹង គាត់ ធ្វើ អី គេ bag tax a bag tax ដោយសារ ខាង ក្រោយ ហ្នឹង ចឹង ខាង អា ពីរ នេះ គឺ noun ទាំង ពីរ went down by 90%, which suggested that shoppers had bin their bags before by using them to rubbish bin ចឹង had been verb the government and the retail industry are now looking at other ways of អី គេ the after of យើង ដាក់ ត្រូវ verb ណែ យើង ខោ ជាមួយ verb okay of អី គេ to use the plastic okay after we have identify part of speech ថា នៅ ក្នុង blank ហ្នឹង យើង គួរ បំពេញ អី យើង មាន យើង ដូច បន្ថយ នៅ ជម្រើស ដែល យើង រើស ហើយ ថត ឧទាហរណ៍ the biggest noun យើង មាន ណា noun យើង មាន តែ 2 4 noun យើង មាន តែ 4 ទេ ថត ចឹង យើង មើល apply មួយ មក ថា មួយ ណា អាន សម ជាង គេ the biggest environment ថត អត់ ត្រូវ ទេ ណោះ plastic ក៏ ត្រូវ ដែរ rubbish ក៏ ត្រូវ ចឹង មាន តែ problem ហ្នឹង ហើយ ចឹង កន្លែង ហ្នឹង យើង ដាក់ problem of how to dispose of ហ្នឹង ការ ចោល សម្រាម ការ ចោល or ចឹង environment បរិស្ថាន plastic ហ្នឹង and rubbish គឺ សម្រាម
so កន្លែងហ្នឹងយើងដាក់សម្រាម are rubbish and in particular អាពួក plastic bag ហ្នឹង have caused មានថាបានបង្កនៅហានិភ័យអីគេខ្លះ to the អីគេបរិស្ថានហត់ចឹងកន្លែងហ្នឹង environment បរិស្ថានចឹងអូខេយើងមកមើលថា noun យើងមាន4ហើយឥឡូវបំពេញបាន3ហើយចឹងសល់មួយទៀតយើងហៅមើលកន្លែងណាអាចនឹងប្រើ noun បានមានតែកន្លែងនេះថត noun ចឹងកន្លែងហ្នឹងយើងដាក់ noun របស់យើងមក plastic ចុងក្រោយគេ okay and moving on while these again work or waterway ចឹងដោយសារតែនេះបង្កហានិភ័យដល់បរិស្ថានហើយបំពុលបរិស្ថានទៀតហត់ and so យើងមើលពាក្យណាដែលបានន័យថាបំពុល pollute ចឹង pollute ហ្នឹងបានន័យថាបំពុល these pollute our waterways okay some retailers have taken step to this from happening ចឹងធ្វើគេដើម្បីបញ្ចប់ការបំពុលបរិស្ថានហ្នឹងគាត់ need to stop ចឹង verb noun យើងហៅហើយយើងនៅសល់1 2 3 4 5 6សល់6បាន verb ទៀត okay continue for instance some supermarket are អីគេ400 real ចឹងដូចយើងធ្លាប់ប្រើនៅក្នុងថ្ងៃដូចគេឆាចបានអីហ៎ចឹងកន្លែងហ្នឹងគឺ charging បើយើងចិត្តអស់ទៀតនេះ we are the supermarket are charging back to customer to គេចឹងខាងក្រោយហ្នឹង to them to bring ពីថាគាត់ប្រឈប់គាត់បានយកលុយplastic bag បែបយកលុយពី bag ដែលពួកគាត់ចង់បានហ្នឹងហើយដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងចាប់ដើមប្រើ bag ខ្លួនឯងវិញចឹងកន្លែងហ្នឹងយើងមានគេ introduce មិនត្រូវបាក់គាត់ប្រើរបស់ខ្លួនឯងហ្នឹងintroduce ដូចចាប់ដើមអ្វីមួយ recycling ថត recycling បើសិនជា customer to recycling មិនត្រូវអានេះគាត់ចំណាលើយករបស់ខ្លួនឯងចឹងមានតែ encourage ហ្នឹងដូចយើងចំណា introduce ឬក៏ឲ្យគាត់នឹងស្ម័គ្រចិត្តប្រើប្រាស់របស់ខ្លួនឯងចុះមកផ្លាស់ប្ដូរពី plastic bag មកប្រើ bag ខ្លួនឯងវិញអូខេ and in some countries the government a bag tax ចឹង in some countries the government ហ្នឹងគាត់ចាប់ដើម introduced នេះថាចាប់ដើមណែនាំ introduce បានណែនាំ bag tax មានហាក់ដាក់នៅលើ bag បែបកាបូបស្ពាយហ្នឹងហើយ plastic bag ហ្នឹងក៏បានត្រូវថយចុះដែរត្រូវបានថយចុះ 90%moving on while suggested that shoppers had been their bags before by using them okay had been again their bags before by using them to line their rubbish bin ចឹងកន្លែងហ្នឹងយើងសល់មកទៀតយើងសល់ត recycling មួយ reducing ឯងចឹងបើ shopper គាត់បាន reduce ឬក៏ recycling their bags before កន្លែងបើសិនជា reducing ហើយគាត់បន្ថយការប្រើប្រាស់ bag គាត់តែអាហ្នឹងមិនត្រូវដោយសារតែបើគាត់reduce នោះដូចបន្ថយការប្រើប្រាស់ហើយឈប់ប្រើអីចឹងណាចឹងកន្លែងហ្នឹងមានតែ recycling ហើយគាត់ប្រើម្ដងហើយម្ដងទៀតសម្រាប់ការនេះ using them to line their rubbish bin ចឹងកន្លែងហ្នឹងគឺ reducing អត់ត្រូវទេគឺយើងប្រើ recycling their bags. The government and retail industry are now looking at other ways of reducing the use of plastic. Okay, so that's all for this video part 1 reading back to people and I hope everyone understand well and moving on we will កំណែអំពី part 2 ដែលអ្នកគួរកំណែអំពី grammar